សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាននឹងប្លាយមួយទៀតហើយដើម្បីចែកជូនអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាទៅស្គាល់នៅប្រវត្តិតកតារគុលខ្លាចមួយដែលមានឈ្មោះថាអានាបែលហើយបើសិនជាអ្នកគេធ្លាប់មើលរឿងនឹងខ្លាចអាចខមមិននៅខាងខមនឹងម្នាក់មួយបានប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺខ្ញុំមកបាននិយាយរឿងដែលគេសង្ស័យនៅក្នុងរឿងយូរមិនໃຫយទេគឺខ្ញុំនិយាយអំពីនឹងប៉ិតហ្មងអំពីការសម្លាប់មនុស្សយ៉ាងសាហាវព្រៃសាយនឹងគូខ្លាចបំផុតរបស់ព្រលឹងតកតាអានាបែលតាមពិតទៅបើយើងនិយាយចំតកតាអានាបែលប៉ិតប្រកាសគឺមានរឿងខ ពីពតតាតកតាអានាប៉ែតប្រកាសគឺត្រូវបានគេបង្កើតឡើងនិងធ ôi ឡើងនៅក្នុងឆ្នាំ1915ដោយយងទៅតាមតួលអង្គមួយដែលមានឈ្មោះថា Regibian នៅក្នុងសភ័យរឿងសរៃមួយដែលនិពន្ធដោយលោកចនីនៅក្នុងឆ្នាំ1918ហើយបើមិនដូច្នេះទេយើងយល់ចំនៅក្នុងឆ្នាំ1915នៅពេលដែលតកតានោះបានបង្កើតឡើងគឺមានភាពពេញនិយមខ្លាំងមែនតើនៅក្នុងសម័យនោះដោយសារតែមានអ្នកប្រុងប្រដៃច្រើនមកតែងតកតានោះធ្វើជាកដោសម្រាប់កូនកូនរបស់ពួកគេ ហើយប្រ amo គឺនៅក្នុងឆ្នាំ1970ក៏មានម្ដាយម្នាក់បានតែងតកតារេគនីអាននេះពីហាងលក់សំភារៈចាស់ចាស់មួយកន្លែងដែលបីធ្វើជាកដោជូនកូនសៃប៉គាត់ដែលមានឈ្មោះថាដូណាហើយដូណាមិនមែនជាកូនក្មេងនោះទេតែពេលនោះនាងបានរៀនចប់ពីសាកលវិទ្យាល័យទៅហើយហើយនៅក្នុងមុខចំណងកលេសនោះបដ្ឋាយកា ហើយក្រមកមកនៅពេលដែលតើតួបានຕົកកតារបស់សាស្ត្រនេះពីម្ដាយរបស់គេគេក៏បានយកតកតានោះទៅលួននៅជាមួយគេនៅក្នុងបតវ៉ាហ្វាតម៉ែនរបស់គេដល់ពេលនោះគេក៏បានលួននៅជាមួយនឹងមិត្តភ័ក្ដិរបស់គេម្ញអ្នកដែរដែលមានឈ្មោះថាអេអិនជីហើយសម្រាប់ដូនណាវិញគឺគេស្រឡាញ់តកតានឹងខ្លាំងមែនតគឺគេតែងតែគេងអោបតកតានោះជារៀងរាល់យប់ បន្ទាយក្រោយមកប្រហែលជាប្រហែលថ្ងៃក្រោយមកដូណាននិងមិត្តភ័ក្ដិរបស់គេនឹងដែលមានឈ្មោះថា NG នឹងគឺបានចាប់ផ្ដើមថាមានអារម្មណ៍ថាតកតានឹងគឺចាប់ផ្ដើមមានសភាបចម្លែកមើលទៅគួរខ្លាចមែនតើ។ដោយសារតែវាបានចាប់ផ្ដើមផ្លាស់ប្ដូរទីកន្លែងដល់ខ្លួនឯងពីទីកន្លែងមួយទៅទីកន្លែងមួយទៀត។ដល់ពេលខ្លះវាស្រាប់តែផ្លាស់ប្ដូរតម្រងដល់ខ្លួនឯងសុកសុកវាស្រាប់តែអង្គុយហើយសុកសុកទៀតវាក៏បានត្រែកខ្លួននៅលើក្រែបើទោះបីជាគ្មាននារីម្នាក់បានប៉ះវាក៏ដោយ។ដូច្នេះហើយទៅធ្វើឲ្យពួកគេទាំងពីរនឹងមានអារម្មណ៍ អរក្រាំមកទៀតបន្តពីកន្លងផុតទៅជាច្រើនថ្ងៃតុក្កតាមួយនេះគឺគេបានចាប់ផ្ដើមបង្ ෙන් ចេញសកម្មភាពកន្តកាយតើកាច់ទៅដូចជានៅក្នុងអំឡុងពេលដែលដូនណានាងបានចេញទៅខាងក្រៅនាងបានទុកតុក្កតានោះនៅលើសាលុងបន្ទាប់ឲ្យដៃគួរចម្លាយនោះគឺពេលដែលនាងមកដល់ផ្ទះវិញនាងបានទៅជិះឃើញតុក្កតានោះនៅក្នុងបន្ទប់គេងរបស់នាងទៅវិញហើយថែមទាំងបတ်ទ្វារបន្ទប់យ៉ាងចិតថែមទៀតផងជាពិសេសជាងនេះទៅទៀតມັນត្រឹមតែប៉ុណ្ណឹងទេអ្វីដែលគួរខ្លាចជាងនេះទៅទៀតគឺពេលខ្លោច ជឿងការខ្លះទៀតគឺវាក្រោកឈូដល់ត្រង់ផ្លឹងដល់ខ្លួនឯងក៏មានដែរហើយវាក៏អាចសរសេរផងដែរបើយោងតាមអ្វីដែលដូនណានិងអេនជីបាននិយាយថាពួកគេទាំងពីរហ្នឹងបានឃើញអសរមួយ clear ដែលសរសេរឡើងដោយពីថា helper ដែលមានន័យថាជួយពួកយើងផងហើយអសរនោះវាប្រៀបបានដូចជាអសររបស់កូនក្មេងដែលកំពុងសរសេរចឹងហើយរហូតមកដល់យប់មួយដូនណាគឺគេបានចាប់ប្រាំសង្កេតឃើញទៀតហើយថាតុកតាមួយហ្នឹងគឺវាបានចាប់ផ្ដើមមានសភាពចម្លែកទៀតហើយដោយលើកនេះគឺវាបានមកេងនៅលើក្រែជាមួយនឹងផ្តតតែម្ដង ហើយទោះបីជាដូណាហ៍ដូចជាមានទម្លាប់ជាមួយនឹងសកម្មភាពបែបនេះក៏ដោយតែពេលនេះគឺខុសផ្លាយពេលម្ដងដោយនាងបានចាប់បានសញ្ញាឃើញថាមានវត្ថុអអ្វីម្យ៉ាងនៅក្នុងភ្នែករបស់អានាเบលដែលមានទម្រង់ដូចជាឈាមចឹងហើយនៅពេលដែលនាងបានចាប់បានសញ្ញាឃើញមកដល់កានអានាเบលកានជាបាត់ទៅនាងក៏ស្រាប់តែបានឃើញដំណក់ឈាមបានហូរធ្លាក់ពីក្របភ្នែកមកកាត់ថ្ពាល់របស់តុកកតាអានាเบល តែមើលទៅវាពិតជាគួរខ្លាចនិងគួរទទុតខ្លាំងមែនតើទាំងអស់គ្នាសារសម្ដីតិចមើលបើមិនចឹងអ្នកទាំងអស់គ្នាបានឃើញនៅរឿងបែបនេះវិញតើអ្នកទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដូចនេះហើយដោយសារតាដូនាមិនអាចទ្រាំទ្រនៅរឿងបែបនេះបានគេក៏បានសម្រេចចិត្តហៅគ្រូខ្មោចមកដើម្បីមកធ្វើពិធីទៅលើតុក្កតាមួយនោះហើយនៅពេលដែលគ្រូខ្មោចនោះបានមកដល់ពួកគេក៏បានធ្វើពិធីអន្ទងប្រឡងទៅលើតុក្កតានោះដែលឲ្យប្រឡងនោះមកចោលសន្ធត់នៅក្នុងខ្លួនគ្រូខ្មោចនោះ ហើយនៅពេលដែលប្រឡងរបស់ Anna Belle បានចូលសន្ធិដ្ឋនៅក្នុងខ្លួនគ្រូខ្មោចនេះក៏បានប្រៀបឲ្យដូចថានេះគឺមានឈ្មោះថា Anna Belle Higgin ហើយនេះគឺជាក្មេងស្រីមេអ្នកដែលត្រូវបានស្លាប់តាំងពីយុវ7ឆ្នាំមកម្ល៉េះនៅលើដៃដែលត្រូវបានគេសង់សង់អផាតមែនរបស់ដូណានិង NG កំពុងតែរស់នៅក្នុងហើយគ្រូខ្មោចនេះក៏បានប្រៀបទៀតផងដែរថាមូលហេតុដែលប្រឡងរបស់ Anna Belle មកចូលសន្ធិដ្ឋនៅក្នុងតក្កតាមួយនេះគឺដោយសារតែនាងចង់ទៅទទួលបាននៅក្តីស្រឡាញ់ដែលនាងមិនធ្លាប់ទទួលបានពីមុនមកនៅក្នុងអំឡុងពេលដែលនាងនៅក្នុង ដូច្នេះហើយទៅធ្វើឲ្យពេលនោះដូណានិងអេនជីគឺពួកគេមានភៀបអាណត្តិអសូរយ៉ាងខ្លាំងមែនតើលើប្រឡងរបស់អានាเบលពួកគេក៏បានអនុញ្ញាតឲ្យនាងមកចូលសំធັດនៅក្នុងតុក្កតានោះជារឿងរហូតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏មានមិត្តរួមអផាតមិនដែលណៃចិត្តបន្ទប់ពួកគេម្នាក់ទៀតដែរដែលមានឈ្មោះថាលូគឺគេមិនសូវជិពេញចិត្តនឹងចូលចិត្តតុក្កតាអានាเบលប៉ុណ្ណោះទេហើយគេតែងតែរំលឹកដូណានិងអេនជីឲ្យពួកគេទាំងពីរនឹងយកតុក្កតាមួយនឹងទៅបោះចោលម្ដងហើយម្ដងទៀត ដោយសារតែគេបានកត់ថាប្រឡងនៅបានមកចូលស្ថិតនៅក្នុងតកតាមួយហ្នឹងគឺជាប្រឡងព្រៃបិសាចហើយវាមិនមែនជាប្រឡងធម្មតាណូទេប៉ុន្តែទូបីជាលួបានទៅទွေးសុំឲ្យនៅតកតានោះទៅបោះចោលយ៉ាងណាក៏ដោយក៏ដូនតាណាមមិនយល់ព្រមដែរដោយសារតែនាងបានកត់ថាវាប្រហែលជារឿងមិនអីណូទេតែក្រោយមករឿងនេះវាបានដូចជាអ្វីដែលដូនតាកំពុងតែកត់នោះទេវាបានប្រែខ្លាចទៅជាគំហុសទៅថ្មួយទៅវិញដោយសារតែនៅយុគមួយលួបានភ្ញាក់ពីសុបិនដកក្រ ហើយគេគឺมันអាចឬបំរាស់ខ្លួនតតសោះហើយនៅពេលដែលគេមើលទៅចុងជើងរបស់គេនឹងគេក៏បានឃើញតុក្កតាអណ្ណាបើកំពុងតែសម្លងមើលភ្នែករបស់គេមើលទៅយ៉ាងគួរខ្លាចមែនតើហើយប្រហែលវិនាទីក្រោយមកតុក្កតានោះក៏បានមកហក់សង្កត់ទៅលើខ្លួនគេរហូតបានធ្វើឲ្យគេនឹងសន្លប់ថែមទៀតផងហើយនៅពេលដែលលូកក្រោកឡើងមកវិញទឹកគេបានដឹងយ៉ាងច្បាស់ថាអ្វីដែលគេបានមកឃើញកាលពីយប់មិញនោះគឺមិនមែនជាសបិនឡើយ ព្រោះជានេះហើយដោយសារតែទ្រមលេងបាននឹងការលួងម្លាយស្ទើរតែរាល់ថ្ងៃទៅពួកគេក៏បានសម្រេចចិត្តត定តុងតកាន់ប្តីប្រពន្ធអន្តូនប្រឡងមួយគូដ៏ប្របីដែលមានឈ្មោះថាលោក ID និងអ្នកស្រី Laurent Varen ហើយនៅពេលដែលពួកគេទាំងពីរបានមកដល់ពួកគេក៏បានរៀបចំធ្វើពិធីអន្តូនប្រឡងទៅលើតកតាមួយនោះហើយมันយូប្រហែលប្រឡង31នោះក៏បានចូលស្ថិតនៅក្នុងតកតាហើយបិសាច់នោះក៏បានប្រាប់ទៅកាន់អ្នកស្រី Laurent Varen ថាពួកគេគឺមានគម្រោងចង់ចូលស្ថិតនៅក្នុងខ្លួនរបស់មនុស្សថែមទៀតផងពីពួកគេគឺមានរឿងចរៃណាស់ដែលត្រូវធ្វើ ដូច្នេះហើយដោយសារតែបន្ទាប់ពីបានដឹងគំរងដ៏គួរខ្លាចរបស់ Anna Bell មួយនេះអ្នកស្រី Lauren Baron ក៏បានតាក់ទងទៅគ្រូគង្វាលបណ្ឌិតខ្មោចសាសនាគ្រឹះម្នាក់ដែលមានឈ្មោះថា Khuk ហើយនៅពេលដែលគាត់បានមកដល់គាត់គឺមានអារម្មណ៍ថាគួរខ្លាចមែនទែនតែទោះបីជាគាត់ខ្លាចខ្លាំងយ៉ាងណាក៏ដោយក៏គាត់បានសម្រេចចិត្តថាគាត់នឹងបណ្ឌិតប្រឡងបិសាចដ៏ចម្លែកនេះចេញពីតក្កតានេះដែរហើយនៅក្នុងអំឡុងពេលដែលគាត់ធ្វើពិធីនោះបើទោះបីជាគាត់ខិតខំប្រឹងប្រែងអស់ពីសមត្ថភាពយ៉ាងណាក៏ដោយ ក៏អានាបែលនោះគឺគេមិនព្រមជិញពីរុក}^រៀងតកតានេះទាល់តែសោះដោយសារតែគេនឹងមិនទាន់សម្ដេចគោបំណងនៅក្នុងការចូលខ្លួនរបស់មនុស្សណាម្នាក់នៅទេមូលហេតុនេះហើយទើបបានជាធ្វើឱ្យគេនឹងមិនយល់ព្រមជិញពីខ្លួនតកតានេះឡើយដូច្នោះហើយដោយសារតែអានាបែលជាចិត្តខ្លាំងពេកលោកគ្រូខូកក៏បានសម្ដេចជិះបណ្ដឹងបលាំងខ្មោចជិញពីក្នុងបន្ទប់អផាតាម៉ែនរបស់ដូនណែជំនួសវិញដោយទ្រឺរើឱ្យអ្នកស្រីឡនវ៉ារិននិងលោក ED នោះគឺត្រូវតែយកតកតាអានាបែលទៅផ្ទះរបស់ពួកគេជំនួសវិញ តាមបៃដាក់តាំងនៅក្នុងបន្ទប់ក្រំដីហើយនៅក្នុងអំឡុងពេលដែលលោក ED និងអ្នកស្រី Laurent Warren បានយកតកាតាននោះទៅផ្ទះរបស់ពួកគេបានធ្វើឲ្យពួកគេជួបនៅរឿងចម្លាយចម្លែកច្រើនខ្លាំងមែនតា បួនគឺពួកគេបានយកតុកតាអានាបែលយកតដាក់នៅកែខាងក្រោយក្នុងឡានម្តែកនៅពេលដែលពួកគេចាប់ប្រាំម ಂಚ ឡានដើម្បីធ្វើដំណើរមកផ្ទះវិញស្បតឡានរបស់ពួកគេនឹងបញ្ឆេះបញ្ឆេះតរតែសោះរហូតតរតែពួកគេយកក្រណាត់មកគ្របទៅលើតុកតាអានាបែលនោះសិនទើបអាចធ្វើឲ្យឡានរបស់ពួកគេធ្វើដំណើរធម្មតាវិញជាពិសេសជាងនេះទៅទៀងនៅក្នុងអំឡុងពេលដែលពួកគេកំពុងតែធ្វើដំណើរស្បតប្រាំងឡានរបស់ពួកគេចាប់បន្ស៊ីតរតែសោះ ពួកគេពូកេងបិស្ទើតៃនឹងជួបគ្រោះថ្នាក់ចរាចរតាមរេតផងតែទោះបីជាយ៉ាងណាក៏ដោយក៏ប дый ប្រពន្ធមួយគូនេះបានធ្វើដំណើរតដល់ផ្ទះរបស់ពួកគេយ៉ាងមានសវត្ថិភាពដែរក្រៅមកនៅពេលដែលគេយកតុកតាអានាបែលមកទុកនៅក្នុងផ្ទះរបស់គេនៅយុគដំបូងនោះពួកគេក៏បានលើកសម្លេងគំញរត់ស្ទើតែពេញផ្ទះតែម្ដងហើយតុកតានោះបានផ្លាស់ប្ដូរពីទីកន្លែងមួយទៅទីកន្លែងមួយទៀតចឹងគួរឲ្យខ្លាចខ្លាំងមែនតើដូច្នោះហើយពួកគេក៏បានយកឃើញថាប្រឡងរបស់អានាបែលនៅក្នុងតុកតានោះ ដូច្នេះពួកគេក៏បានសម្រេចចិត្តយកវាតដាក់នៅក្នុងប្រអប់កញ្ចក់មួយដើម្បីអញ្ជើញលោកគ្រូម្នាក់ដែលមានឈ្មោះថា Jason Bradford ដើម្បីមកបង្ដែងប្រឡងដល់កាច់សហមួយនេះឲ្យចេញពីតុក្កតាមួយនេះប៉ុន្តែនៅពេលដែលលោកគ្រូនោះបានឃើញ Annabel នោះគាត់បែរទៅជាមើងងាយតុក្កតា Annabel នោះទៅវិញ នៅក៏បាននិយាយថាវាគ្រាន់តែជាតុក្កតាធម្មតាទេដូច្នេះហើយវាមិនអាចធ្វើបាបរណាម្នាក់បានឡើយហើយក្រោយមកនៅពេលដែលលោកគ្រូនោះបានជួបនាយីជាមួយនឹងអ្នកស្រី Laurent Warren និងលោក ID រួចទៅហើយគាត់ក៏បានត្រឡប់ទៅផ្ទះវិញប៉ុន្តែនៅតាមផ្លូវលោកគ្រូនោះបានជួបជាមួយនឹងគ្រូថ្នាក់ចរាចរណ៍ស្ទើរតែនឹងបាត់បង់ជីវិតថែមទៀតផងហើយរឿងរ៉ាវនេះត្រូវបានគេនិយាយថានេះប្រហែលជាបណ្ដាលមកពីគាត់មើលងាយតុក្កតា Annabelle ច្រើនខាន រដ្ឋសាតាលីបានប្រាប់ទៅកាន់លោក ED និងអ្នកស្រី Laurent Warren យ៉ាងច្បាស់ថាមូលហេតុដែលធ្វើឲគាត់ជួបនឹងគ្រោះថ្នាក់ចរាចរណ៍បែបនេះគឺដោយសារតាលានរបស់គាត់គឺបានដាច់ប្រាំងដូច្នេះហើយទើបបានជាធ្វើឲគាត់ជួបនឹងឧបទ្ទវហេតុបែបនេះហើយក្រៅមកទៀតអ្នកស្រី Laurent Warren និងលោក ED ពូកែទាំងពីរក៏បានប្រមោទវត្ថុដែលមានប្រឡងចម្លាយចម្លាយចូល ਸੰ ធັດឬក៏ត្រូវបានគេຈັດទុកជាជារបស់ចង្រៃនឹងយកមកទុកនៅក្នុងបន្ទប់ក្រោមដីរបស់គាត់ដែរ ហើយពួកគាត់ទាំងពីរក៏បានបើកវាជាសាធារណៈជូនដែរដើម្បីអាចឲ្យមនុស្សគ្រប់គ្នាមកចូលទស្សនានៅកន្លែងនេះផងដែរប៉ុន្តែនៅថ្ងៃមួយក៏មានបរិសុទ្ធវ័យខ្មៃម្នាក់បាននាំមនុស្ស៣របស់គេមកទស្សនានៅក្នុងសារមន្ទីររបស់គាត់ហើយនៅក្នុងអំឡុងពេលនោះពួកគេក៏បានឮអំពីរឿងរ៉ាវរបស់អានាប៊ែលប៉ុន្តែពួកគេបែរទៅជាសើចចំអត់ទៅវិញដោយសារតែពួកគេមិនជាថាតុក្កតាអានាប៊ែលនោះគឺមានរិទ្ធអំណាចអាចធ្វើបាបមនុស្សបានឡើយ ដូច្នោះហើយទើបធ្វើឲ្យពេលនោះលោក ED មិនសូវជាសប្បាយចិត្តប៉ុន្មាននោះទេនៅពេលដែលគាត់បានដឹងថាពួកគេទាំងពីរនឹងកំពុងមើលងាយចំពោះអានាបែលបែបនេះដូច្នោះហើយគាត់ក៏បានសុំឲ្យគូសង្សារនោះចែកចេញពីគ្នានោះព្រ្លៀមៗតែម្ដងប៉ុន្តែក្រោយមកវាបានប្រែខ្លាច់ទៅជារឿងមួយដែលគួរអាក់អសល់ខ្លាំងមែនទែននៅខណៈពេលដែលពួកគេធ្វើដំណើរតឡប់ទៅផ្ទះវិញ ម្ចាស់ទៅរបស់ពួកគេស្រាប់តែដាច់ប្រាំងដល់គ្មានមូលហេតុដូច្នេះហើយទៅធ្វើឲ្យពួកគេទាំងពីរនាក់បានជីទៅបុកដើមឈើដកថ្មមួយរហូតបានធ្វើឲ្យបរអស់ໄວខ្មែងដែលត្រូវជាសងសាណសារនោះបានបាត់បង់ជីវិតភ្លៀមៗនៅក្នុងកន្លែងតែម្ដងហើយសម្រាប់មនសិការីដែលជាសងសាណសាររបស់បរអស់នោះវិញគឺត្រូវបានរងរបួសធ្ងន់ខ្លាំងមែនទែនហើយត្រូវដោះថ្នាក់ជាបាននៅក្នុងមន្ទីរពេទ្យអស់រយៈពេលមួយឆ្នាំគម្លាស់ឯណោះទៅអាចជាសះស្បើយឡើងវិញ អាក្រក់នៅពេលដែលនារីនោះបានចាក់ចិញ្ចីពីមន្ទីរពេទ្យនេះក៏បានប្រាប់យ៉ាងច្បាស់ថាមូលហេតុដែលបੰដាអូកើបមាននៅក្នុងក្រុមថ្នាក់ចរាចរណ៍នេះឡើងគឺដោយសារតែសងសាតរបស់ខ្លួននឹងមើលងាយទៅលើអណាបែលចាក់ជាមានខានពីព្រោះដោយសារតែប្រាំងម៉ូតូរបស់ពួកគេនៅពេលដែលពួកគេធ្វើដំណើរមកស្រាក់មន្ទីរពេទ្យនោះគឺមានសភាពរលអនៅតែប៉ុន្តែហើយអ្វីវាបាយទៅជាដាច់បែបនេះទៅវិញនៅពេលដែលពួកគេធ្វើដំណើរតឡប់ទៅផ្ទះវិញអូខេជាងគឺខ្ញុំមានតែប៉ុណ្ណឹងទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះហើយអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងមួយនេះអ្នកទាំងអស់គ្នាជាតែមានវិញ្ញាណមែនអត់ សម្រាប់ខ្ញុំខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតថាបើសិនជាអ្នកទាំងអស់គ្នាអត់ជឿតែអ្នកទាំងអស់គ្នាកុំប្រមាទវាអស្ចារព្រោះមនុស្សម្នាមនេះសូម្បីមានសត្វជឿហើយនឹងមានសត្វមិនជឿអញ្ចឹងគឺជាសត្វរបស់យើងបើតើយើងកុំគួរប្រមាទឧទាហរណ៍ដូចជាខ្ញុំអញ្ចឹងគឺខ្ញុំអត់ស្ូវជឿទេមិនតាំងមកដោយប្រមាទទេអញ្ចឹងខ្ញុំសង្ឃឹមតែអ្នកទាំងអស់គ្នាចូលចុចនៅវីដេអូហ្នឹងហើយកុំភ្លេចជួយចុច Like Comment ហើយនឹង Subscribe នឹងមួយផងសម្រាប់ Facebook Instagram ហើយនឹង Facebook Page របស់ខ្ញុំគឺនៅខាងក្រោម Description ចឹង complete ចូលតែឆែកអ្នកគ្នាអរគុណអ្នកទាំងអស់គ្នាមែនទែនចំពោះការទស្សនាបាយបាយ